บ่าสวัสดีเพื่อนๆสวัสดีจันทร์ทั้งหลายทั้งหลายขญมใหญ่เปียปอนอําปีบ่าระเบียบក្នុងការចូលបាទ event ប៉ុណ្ណឹងទុកណាបាទតែជា NPC บ่า176 บ่าบ่าបន្តមកទៀតគឺប្រិមិត្តយកទី2មកបាទគឺយកទី2ហើយបន្តមកទៀតគឺយកបាទទី1បាទ គេប្រាប់ថាបាទ please remove all equipment before you register in Dragon Boat ហ្នឹងហើយមានន័យថាពេលដែលយើងពាក់ item ទាំងអស់ហ្នឹងគឺអត់បានទេបាទគឺអត់ឲ្យចូលទេបាទគឺប្រិមិត្តទាំងអស់គ្នាគឺត្រូវតម្រូវឲ្យបាទដក item ចោលទាំងអស់បាទដើម្បីចូលទៅ event នេះណាបាទប្រិមិត្តបាទឥឡូវគឺខ្ញុំដក item ចេញបាទដក item ចេញទាំងអស់ bà đỏ chia được mũ cho môi nâng bà bục bạ hay nâng xe bà đỏ trên những tay mà đồng bà ok bà top bị đỏ chẳng háo cứ dương miên tục mùi nỉ bà hà lấy dương châu từ từ ngọt nếp bà ok hà lấy dương châu bà rồi tim mũi mà châu sọc tay mà đó bà top bị dương châu háo bà cứ dương chỉ tục máu dương chọt right click máu bà ok những bạn tục chỉ mùi bà top bị bạn tục chỉ háo bà prim mà thời nằm ra miên nằm ra learn skill nó prim mà ពេលដែលប្រិមត្តចូលទៅដល់គឺយើងអត់តន់មានស្គីអីទាំងអស់បាទអត់តន់មានស្គីអីទាំងអស់ដូច្នេះហើយគឺប្រិមត្តត្រូវតែបាទចុចទៅលើបាទត្រាហ្គនបូតបតនេះមកបន្តមកទៀតគឺលឿនបាទគឺលឿនស្គីមកបាទបន្តមកទៀតបាទហើយនៅទទួលបានស្គីបីបាទនេះបាទស្គីបីនេះគឺយើងអាចប្រើប្រាស់បានអញ្ចឹងណាប្រិមត្តបាទដូច្នេះហើយប្រិមត្តអាចប្រណាំងទុកបានបាទគឺវាមានរហូតទៅដល់បាទបាទវាមាននេះបាទគឺធំខ្លាំងមែនទែនណាប្រិមត្តបាទ គឺវាហែវើលជុំគ្នាតាមគ្នាដើម្បីយកលេខ1អញ្ចឹងណាប្រិមត្តបាទបន្ទាប់មកទៀតពេលដែលទទួលបានលេខ1ហើយគឺយើងនឹងឃើញបាទប្រិមត្តណាប្រិមត្តណាដែលគាត់បានលេខ1គឺវាលោតផប់អាប់មកដូចយើងចូលវើលចូលអីចឹងណាបាទណាគេបានលេខ1អញ្ចឹងទៅហើយបន្ទាប់ពីបានលេខ1ហើយយើងទទួលបានរីវើតអីគេបាទការទទួលបានលេខ1ហើយគឺយើងអត់តន់បានដាក់រីវើតទេប៉ុន្តែរីវើតគឺវាមានច្រើនបាទទី1គឺមាន บ่ากะปี้ปะ40%อีจังนะคุณ1คุณ2จังตึงให้ติดๆผู้ยืนเอาบะไทม์บ่าออปชั่นจะเชิญទៀតนะដើម្បីឲ្យប្រិមត្តផ្លាស់ប្ដូរហើយដើម្បីจอยอีเวนต์นี้ថ្មីៗទៀតจังนะบ่ามีอ่ะมีด้วยจีบ่าไอเทมថ្មីៗสําหรับឲ្យផ្លាស់ប្ដូរในក្នុងอีเวนต์ប៉ណ្ណឹងទុកនេះផងដែរบ่าដូច្នេះហើយគឺមានតែប៉ុណ្្នឹងទេบ่าวิดีโอเปาะป้อนอําปีบ่าการប៉ណ្ណឹងទុកនេះบ่าโอเคอรคุณប្រិមត្តទាំងអស់គ្នាบ่าជម្រាបលាบ๊ายบาย